ក្មេងស្ទាវចិត្ត10ម៉ូតូប្រដេញយុវជនប្រុសស្រីដែលជិះម៉ូតូ2គ្រឿងបណ្ដាលឲ្យយុវជនម្នាក់ជិះម៉ូតូដែលម្នាក់ឯងហ្នឹងគឺបានភ័យស្លន់ស្លោបុកជាមួយនឹងដើមឈើបណ្ដាលឲ្យរងរបួសធ្ងន់ផងដែរត្រូវបានបញ្ជូនទៅមន្ទីរពេទ្យតែហេតុការណ៍ដំបូងគឺមានការបើកការដេញហ្នឹងគឺចេញពីចំណុចស្តុបវត្តអង្គតាមិញនៅក្នុងភូមិសាស្ត្រខណ្ឌសែនសុខហើយបណ្ដាលឲ្យជនរងគ្រោះមានការផិតភ័យបានជិះម៉ូតូតាំងពីផ្លូវស្តុបវត្តអង្គតាមិញចំណុចមកដល់ស្តុប2004ក៏ត្រូវបានភ័យស្លន់ស្លោបុកជាមួយនឹងដើមឈើបណ្ដាលឲ្យយុវជនខាងលើរងរបួសធ្ងន់ឥឡូវនេះត្រូវបានរថយន្តសង្គ្រោះជួយសង្គ្រោះផងដែរយើងសូមបញ្ជាក់ថាករណីខាងលើនេះយុវជននិងយុវជន2នាក់ហ្នឹងគឺបានជិះម៉ូតូ2គ្រឿងគោបំណងចេញពីផ្លូវ2004ឆ្ពោះមកផ្លូវទូកងនេះឯងហើយប៉ុន្តែមិនទាន់បានដល់កន្លែងដែលគាត់ត្រូវទៅនោះទេគឺដល់ចំណុចស្តុបវត្តអង្គតាមិញក៏ត្រូវបានយុវជនប្រមាណជាង10ម៉ូតូជិះម៉ូតូសុទ្ធតែអូតូសុទ្ធមានការបើកការបដិញរហូតមកដល់ចំណុចស្តុប2004ហ្នឹងហើយក៏ត្រូវបានមកខាងទៀតនេះបាទឃើញគ្នាគេច្រើនភ័យស្លន់ស្លោជិះម៉ូតូបុកជាមួយនឹងដើមឈើបណ្ដាលឲ្យរងរបួសបាក់ជើងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យតែអូនណៃមិនធ្វើតារាប្រហែលអ្នក ធ្វើតាណា3នាក់បង 3នាក់យើងមកពីណាដែរ មកពីខាង2004 យអត់4អគុំឡងយើងទៅណា ទៅផ្ទះ មកដល់យ៉ាងម៉េចបានមកដល់មានការបុកម៉ូតូហើយមានស្លាប់យ៉ាង មុនដំបូងយើងជិះមកជិះធម្មតាទេយើងនិយាយគ្នាយើងលេងជិះកុំព្យូទ័រ20 30 40 អូយជិះចេញគេលេង បាទ OK ទៅដល់ហើយជិះមកដល់កន្លែងការ៉ាសាំងហ្នឹងហើយពួកអាណៃហ្នឹងវាចេញមកពីកន្លែងហ្នឹង ជិះមកពីការ៉ាសាំងទេឡានហ្នឹង ផុតការ៉ាសាំងតិចឃើញ អានេះស្តុកអង្គតែមិញហ្នឹង បាទ អូហើយមក ចេញមកពីដុំហ្នឹងហើយវាចេញមកមុនដំបូងយើងក៏មិនបានចាប់អារម្មណ៍ដែរឃើញវាជិះមកពីក្រោយយើងស្មានអឺយើងជិះទៅផ្ទះទៅគេជិះទៅខាងគេទៅបានមកធូរក្រោយខ្ញុំជិះមកមុនមកតិចខ្ញុំបានថាគឺគេដេញវាយឲ្យជិះលឿនទៅ អូគេអូនេះមានចាប់អារម្មណ៍ថាគេដេញវាយដែរ បាទ ចាំម៉ូតូដែរដែលធ្វើសកម្មភាពមិញ ចិត្ត10ម៉ូតូ ជិត10ម៉ូតូឯងមានចាំផិនភាពម៉ូតូពួកដែលដេញវាយខ្លះ ជិះនិចជិះអូតូសុទ្ធ អូតូសុទ្ធហ្មង បាទ មាននិចមានលេនអីចឹងទៅ ដល់អូតូសុទ្ធអត់ដឹងបាន ហើយបន្ទាប់មកអនឡាញដឹងញាក់ខ្លួនតាំងមកអនឡាញទៅបើករត់មក ញាក់ខ្លួនពីកន្លែងកន្លែងពូម៉ាខ្ញុំប្រាប់ហ្នឹងកន្លែងពោះហ្នឹងបានតិច ហើយយើងពួយមកទៅ បាទ ចុះមិនបានត្រូវអនឡាញរៀងរួចខ្លួនមកអូននេះមកបុកដើមឈើ ខ្ញុំចាប់5ត ចាប់5តតែមិនបានបាយត្រូវអត់ អត់ មានតែយើងភ័យខ្លួនឯងជិះបុកខ្លួនឯងទេ បាទ តែពូនោះគឺដេញយើងមកហ្មង បាទដេញយកមក វា ដេញវាដេញឡើងដល់ហ្នឹងហើយវាឃើញពូម៉ាខ្ញុំបុកហើយដល់ អូស្មានតែអូននេះរៀងធ្ងន់វាអូនវិញទៅបកទៅខាងនោះវិញមែន បកទៅខាងឡើងទៅ ឡើងទៅវិញហ៎ បងខាងនោះបង អូតែចាក់តែចេញពីចំណុចស្តុបមក បាទចេញពីម្ដង2004មក មានអីបណ្ដាំផ្ញើទៅពួកអូនដែលចាំស្ទាក់វាយហ្នឹងឯង ប្រាប់ថាកុំសូវស្ទាវវិញយ៉ាងគេនាំទៅជួមុខអស់ហ្នឹង អូកុំសូវស្ទាវពេកយ៉ាទៅជួមុខអស់ហ៎ បាទ អឺគ្នាមើលហើយឯងសំខាន់ឯងដប់មនុស្សស្រីទៀតទេ បាទ អរគុណច្រើនឥឡូវមកជួយមើលមិត្តភក្តិសិនបាទបងប្អូនអើយបាទចិត្ត10ម៉ូតូដេញគ្នាពីម៉ូតូទាំងតែគ្នាកំពុងតែជិះនិយាយគ្នាលេងបាទចេញពីម្ដុំចំណុចស្តុបវត្តអង្គតមិញហើយមកដល់ចំណុចស្តុប2004ក៏ត្រូវបានបើកបុកជាមួយនឹងដើមឈើបណ្ដាលអូនម្នាក់នេះអូសង្ស័យក្បាក់ជើងបាត់ទេបាទសង្ស័យយកប្រហែលនេះបាទឥឡូវអឺពេទ្យកំពុងតែមកពិនិត្យអូនមកប្រុសនេះបាទជាក់ស្ដែងគេអត់ទាន់បានវាយត្រូវទេបាទអត់ទាន់បានវាយត្រូវទេបាទគឺគាត់ជិះបុកជាមួយនឹងដើមឈើខ្លួនឯងទេបាទឥឡូវអឺឲ្យពេទ្យជំនួសពេទ្យកំពុងតែជួយបាទបាទឥឡូវខាងគ្រូពេទ្យកំពុងតែជួយបាទអូបងប្អូនអើយបាទត្រូវគ្នាមិនស្ទៀវឡើង20ម៉ូតូហ្នឹងអើចិត្ត10ម៉ូតូជាស្រីបាទឥឡូវជើងបងប្អូននេះបាទអូជង្គង់ត្រូវជង្គង់បងប្អូនត្រូវជង្គង់ទេណៃរមមិត្តភក្តិគ្រូសាគាត់អូនអូត្រូវជង្គង់បងប្អូនត្រូវជង្គង់ធ្ងន់ណាបាទអត់ស្ដាំទេបាទឥឡូវខាងគ្រូពេទ្យកំពុងតែជួយពិនិត្យមើលហើយបាទបាទឥឡូវលើកដាក់ទៅហើយបាទអូននេះគឺជាអ្នកបើកបរម៉ូតូ Dream Song បងប្អូនបាទនេះម៉ូតូរបស់គាត់ហ៎បាទចិត្ត10ម៉ូតូបងប្អូនហើយដេញឲ្យគ្នាភ័យបាទនោះបាទនេះគ្នាភ័យបងប្អូនហើយជិះអត់តបានគេវាយហ្នឹងបាទជីបុកដើមឈើខ្លួនឯងបាទហ្នឹងបាទនេះតិចបាទដើមឈើមកកណាត់មកដុំនេះបាទអញ្ចឹងមែនតើគេអត់តបានវាយទេបងប្អូនបាទគាត់ជីខ្លួនឯងភ័យស្លន់ស្លោបុកដើមឈើតែម្ដង